បើសិលមិញខ្ញុំបានចេញបទបញ្ជាយ៉ាងម៉ឺងម៉ាត់ដើម្បីបញ្ជូនកម្លាំងទៅជួយឲ្យយុទ្ធភូមិភាគទី1ដោះស្រាយបញ្ហាអំបញ្ញមិញបញ្ជាឲ្យអគ្គបញ្ជាការកងយោធពលខេមរៈភូមិន្ទវងពិសេសដំឡើងអាវុធគ្រប់ធនទាំងអស់នៅភូមិភាគទី1យប់មិញនេះមក5គ្រឿងទៀតក៏ប៉ុន្តែអស់លោកសូម្បីអាវុធផ្ទុះមួយគ្រាប់ក៏អត់ផ្ទុះដែរអស់លោកធ្វើមេតបស្លូតពេកហើយគេហោះចូលដីយើងប្រហែលថ្ងៃហើយអស់លោកត្រឹមយកសេកសេបាញ់ក៏ភ្លើងទៅដល់អស់ទៅអាធំមកឥឡូវឡើងទៅហើយអាកជ្រួចកជ្រួចសម្រាប់បាញ់អាដែងណែយន្តហោះប៉ុន្តែវាមិនគ្រប់ទេដីរបស់យើងវាធំជួនកាលវាហោះកិច្ចអញ្ចឹងទេអស់លោកតម្លើងទៅក៏ភ្លើងយន្តតាំងពីអា30មីលីម៉ែត្រអាដែងណែហើយអាមីត្រយសងឥឡូវដូចជាគេហៅអីពេកអឹមហ្នឹងណា យក12ទៅ អា12ក៏ដាក់ យក23 អា23ក៏ដាក់អាប្រមាណក៏ដាក់ បាទជឿ និយាយរួមបាញ់ហ្មងចាប់ពីល្ងាចនេះទៅបើលោកឯងមិនផ្ទុះអាវុធមានរឿងជាមួយខ្ញុំនិយាយឲ្យគ្នាច្បាស់អត់មានធ្វើ slow throat គេចូលប្រមាណថ្ងៃត្រឹមតែបាញ់2គ្រាប់3គ្រាប់សេកសេហើយយកតែបាញ់ផេះហើយឥឡូវយប់មិញចូលមកទៀត5គ្រឿងពួកនឹងថតបានយកមកបង្ហោះតាមអាហ្វ្រិកយប់ទៅទៀតអត់មានអាណាបាញ់ដោយសារតែអត់បាញ់នឹងហើយបានវាជាប្រហើនចូលលោកអញ្ចឹងលោកឯងដាក់សំណាញ់មេឃទៅធ្វើតាមក្បួនរបស់ខ្ញុំសំណាញ់មេឃដាក់សំណាញ់មេឃបាញ់ហើយពីក្រោមចំណាយ1លាន2លានគ្រាប់ចោលទៅហើយគង់អីមិនត្រូវលេងហើយក្រាស់បន្តិចមើលបញ្ជូនឡើងទៅ DCA យើងក៏មានច្រើន12.7ក៏មានច្រើនណាអា14ក៏មានច្រើនអញ្ចឹងរួចវាឡើងទៅរួចវាឡើងទៅណាហើយខ្ញុំសូមប្រមានប្រទេសណាក៏ដោយដែលឲ្យយន្តហោះគ្មានមនុស្សបើកមកធ្វើសកម្មភាពឈ្លានពានកម្ពុជានិងធ្វើភេរវកម្មលើទឹកដីកម្ពុជាគឺបើយើងស៊ើបអង្កេតបានយើងប្តឹងទៅអង្គការសហប្រជាជាតិហើយខ្ញុំសូមបញ្ជាក់ថាអ្នកណាកម្លាំងអង្គភាពណាបាញ់ធ្លាក់ដ្រូនមួយគ្រឿងខ្ញុំជូន20,000ដុល្លារអាមេរិកជូន20,000ជូន20,000ដុល្លារដើម្បីខ្ញុំចង់ដឹងថាអាដ្រូននោះវាចេញពីណាវាចេញពីណាពិតប្រាកដចូលក្នុងប្រទេសយើងដូចជាជាប់មួយអាទិត្យហើយជាប់មួយអាទិត្យហើយហើយតែយប់ឲ្យមកយប់មិនមក5គ្រឿងទៀតប៉ុន្តែអស់លោកអត់មានបាញ់ស្លូតពេកហើយមេតបបើសិលមិញខ្ញុំចេញបញ្ជាយប់មិញគួរតែត្រូវបានបាញ់មិនមែនចាំអាលីលើស្មាបាញ់ដែលវាហោះព្រោះអាវុធរបស់យើងបច្ចុប្បន្នគឺអាវុធប្រភេទយន្តហោះហើយហោះមកគឺអានេះវារត់ដេញតាមយន្តហោះប៉ុន្តែកែលោកវាមិនមកចំមកកន្លែងហ្នឹងអញ្ចឹងបង្រាយវាទៅណាបង្រាយវាទៅដាក់ទៅមកកន្លែងដាក់ឲ្យ5ដើមទៅផ្គុំគ្នាហើយបង្រាយគ្នាទៅបាញ់ឲ្យឡើងទៅរឿងអីមកអាខ្លះបាញ់បានប្រហែលគីឡូដែរបាញ់បានប្រហែលគីឡូដែរអញ្ចឹងសូមបញ្ជាក់ហើយសូមប្រជាពលរដ្ឋយើងកុំព្រួយបារម្ភវាសង្គ្រាមវាមិនផ្ទុះទេអានោះវាមកហើយខ្ញុំជឿថាកម្លាំងបាក់តបដែលរត់ពីវៀតណាមនៅក្នុងដីខ្មែរអាពួកនេះមកធ្វើតំណាក់តំណងជាមួយនឹងអាពួកបាក់តបហ្នឹងឯងព្រោះវាគ្មានហេតុផលបញ្ជូនអានឹងមកទេអាពួកនេះវាឲ្យសញ្ញាថ្ងៃមុនណាមានករណីដែលយើងឃើញអាពីរនេះយើងដេញតាមតែអាមួយវារត់ធ្លាក់ទូរស័ព្ទដល់រត់ធ្លាក់ទូរស័ព្ទយើងក៏អត់ដឹងថាមានទូរស័ព្ទទេវាឃើញវាកំពុងនិយាយទូរស័ព្ទប៉ុន្តែយើងអត់ដឹងថាមានទូរស័ព្ទធ្លាក់អី ដល់វាមានទូរស័ព្ទមួយចូលមកយើងក៏លើកស្ដាប់និយាយចេញពីក្នុងប្រទេសវៀតណាមសម្លេងជនជាតិភាគតិចហើយនឹងក៏សូមបញ្ជាក់ជូនបងប្អូនជនរួមជាតិនេះហើយដែលអាមេក្បត់ជាតិ3ចំណន់ចុះហត្ថលេខាជាមួយកុកសអានេះគឺពួកដេកាហ្នឹងឯងអារដ្ឋដេកាដែលចុះហត្ថលេខាជាមួយអាក្បត់ជាតិ3ចំណន់ដែលត្រូវតែកាត់ទោសតែកាត់ទោសកម្លាំងហ្នឹងគឺកម្លាំងហ្នឹងអា full road ណាណារួចហើយខំថាបកគលសិទ្ធជនជាតិដើមភាគតិចឥឡូវជនជាតិដើមភាគតិចនៅកន្លែងណាមើលពីក្រោយខ្នងរវាងអាកុកសជាមួយនឹងអាក្បត់ជាតិ3ចំណត់នៅខាងក្រោយខ្នងមានទង់ជាតិអាមេរិកមួយមានទង់ជាតិខ្មែរមួយនិងមានទង់ជាតិដេកាមួយអញ្ចឹងណែឯងកាត់ណែឯងយល់ថាម៉េចកុំថារឿងនេះជារឿងនយោបាយឲ្យសោះរឿងក្បត់ជាតិពេញទីរឿងក្បត់ជាតិពេញទីហើយខ្ញុំសូមប្រមានម្ដងហើយម្ដងទៀតអ្នកដែលពាក់ព័ន្ធជាមួយជនក្បត់ជាតិនេះគឺត្រូវតែមានវិធានការត្រូវតែមានវិធានការព្រោះនេះអត់បានទេឥឡូវលើការចាក់ស្ដែងមិនតាន់បានអីផងអាកុកធវាងាប់បាត់ហើយប៉ុន្តែកិច្ចព្រមព្រៀងវាងាប់វាអត់វាងាប់អត់ប៉ុន្តែយ៉ាងណាក៏ដោយអាសក៏ដោយអាខ្មៅក៏ដោយវាយឲ្យទាំងអស់វាយឲ្យទាំងអស់ណាដីនេះដីខ្មែរអត់មានត្រូវកាត់ឲ្យនរណាណាជនជាតិដើមភាគតិចរបស់កម្ពុជាគឺមានគ្រប់គ្រាន់ហើយណាបងប្អូនរស់នៅតាមភូមិតាមឃុំតាមនៅខេត្តរតនគិរីមណ្ឌលគិរីស្ទឹងត្រែងកញ្ចេះមានបងប្អូនជនជាតិភាគតិចព្រះវិហារក៏មានបងប្អូនជនជាតិភាគតិចអញ្ចឹងទេអានឹងបានឃើញចំណុចអានឹងវារដ្ឋដេកាវាបង្កើតរដ្ឋមួយវាមានទង់ជាតិរបស់វាហើយរឿងអីទៅចុះហត្ថលេខាឲ្យផោះតាងចងាងដល់គេកាត់ទោសគេថាអានឹងរឿងនយោបាយមិនតាន់បានកាន់អំណាចផងវាចុះហត្ថលេខាឲ្យដីគេ4កែតឲ្យដីគេ4កែតអញ្ចឹងអំពើក្បត់ជាតិមិនអាចអត់អោនបានទេឥឡូវរឿងរ៉ាវវៃហើយច្បាស់ណាស់ដែលខ្ញុំយកការសន្និដ្ឋានពេលដែលអានេះឆ្លងកាត់ទៅវៃនៅវៀតណាមមេរបស់វាឆ្លងកាត់ទឹកដីកម្ពុជាមេរបស់វាឆ្លងកាត់ទឹកដីកម្ពុជាប៉ុន្តែវាសំណាងវាចេញផុតពីកម្ពុជាចេញផុតពីកម្ពុជាហើយវឹកហាត់នៅខ្ញុំមិនចង្អុលថាប្រទេសណាទេនៅក្នុងប្រទេសមួយក្នុងតំបន់យើងហើយខ្ញុំកំពុងតែសង្ស័យតែពីរចំណុចទេទី1ចេញពីប្រទេសមួយដែលខ្ញុំមិនចង្អុលឈ្មោះហើយទី2អាចចេញពីនាវាចេញពីនាវាដែលហោះចូលប៉ុន្តែគ្រាន់ថាយុទ្ធភូមិភាគទី1ហេតុអីបានជាយុទ្ធភូមិភាគទី1នេះខេត្តរតនគិរីចូលក្នុងយំមិនចូលកោះញែកកោះញែកវានៅក្នុងមណ្ឌលគិរីហេតុអីបានមិនព្រមបាញ់អាមេតបកន្លែងហ្នឹងវាទៅមើលសួរអាប្រធានភូមិភាគទី1មើលហើយចង់ធ្វើមេតបទៀតអត់ណាសួរអាមេបញ្ជាការប្រតិបត្តិការសឹកដែលយន្តហោះចូលចុះហើយបាញ់ពីរក្រហើយបាញ់ធ្វើអីដោយសារអញ្ចឹងឯងបានអានឹងវាប្រហើនវាប្រហើនឥឡូវពីល្ងាចនេះទៅគឺត្រូវតែបាញ់ត្រូវតែបាញ់ដាក់ទៅចម្ងាយ1លាន2លាន4 5លានគ្រាប់ទៅបាញ់ទៅដាក់ឲ្យធ្លាក់មួយខ្ញុំជូន20,000ដុល្លារក្នុងមួយគ្រឿងព្រោះអាលីនឹងស្វាសម្រាប់អាកជ្រួចយើងមិនប្រើចាំបាច់ប្រើកជ្រួចធំណាដែលមានសមត្ថភាពបាញ់បានរហូតទិសបើបាញ់ទៅខាងឆ្វេងអញ្ចឹងយើងបាន48គីឡូយើងមិនបាញ់យកអាហ្នឹងទៅទេមិនបាញ់យកអាហ្នឹងទៅទេអាហ្នឹងផ្នែកការពារអាកាសនិយាយត្រង់យើងរបស់បាញ់ឡើងលើបានប្រមាណបាញ់ទៅចំហៀងចេះ48គីឡូយើងអាចបាញ់ណាហើយយើងក៏មានសមត្ថភាពនៃអាវុធដែលយើងអាចបានបាញ់ជិត400គីឡូម៉ែត្រដែរអញ្ចឹងខ្ញុំវងពិសេសត្រូវតែដាក់បទវិជាមើងម៉ាត់ណាឆៃស៊ីនរិទ្ធ ត្រូវដាក់បញ្ជាទៅប៉ូលីសប៉ុន្តែអាវុធធនធ្ងន់គឺនៅនឹងពួកតបទេពួកតបប៉ុន្តែពួកនោះក៏មានដែរអា12.7ពួកក៏ភ្លើងយន្តក៏ភ្លើងអីដាក់ទៅឯងទៅរះទៅឯងបាញ់លេងទៅសាក់ខានបាញ់យូរអើយបាញ់ទៅកែលោកក្របវាស្អុយតែបាញ់ទៅវាមិនធ្វើឲ្យខ្មែរក្រទេដោយសារតែយើងមិនបាញ់ទាំងហើយបានវាប្រហឺតដែរចុះបានយប់មិញណាឥឡូវតែធ្វើការនៅនោះស្រាប់បន្តិចមេតបគេអត់រាយការណ៍ទេវាទៅជាអា fresh you រាយការណ៍ទៅវិញវាទៅរាយការណ៍មើលឥឡូវភ្ជាប់ទូរស័ព្ទអាឈៀនមានតាជាមួយនឹងខ្ញុំនេះប្រធានយោធភូមិភាគទី1ចាំសួរអាឈៀនតល់មើលអាយ៉ាងម៉េចអាមិនបញ្ជាឲ្យបាញ់ហើយចាំពីណាទៀតអានេះតល់ទៅគេវាយដល់ផ្ទះបានវាបាញ់យ៉ាងម៉េចមើលអង្គុយចុះលោកមេតបមេតបមេប៉ូលីសវាស្លូតពេកហើយដល់អញ្ចឹងខ្ញុំហេដូចមិនចាំបាច់បញ្ជាអីទៅម្នាក់ម្ដងនេះបញ្ជាម្ដងអ្នកចូលស្ដាប់80ម៉ឺន84ម៉ឺនអ្នកបដ ாய் យើងបញ្ជាចេញទៅចឹងហ្មងហើយថ្ងៃហ្នឹងបញ្ជាឲ្យមនុស្សប្រមាណទៅ10លានអ្នកលឺបដ ாய் ទៅណាបាញ់ហើយបាញ់យករបស់ហើយកុំចាំតែអារ៉ុកែតរត់ដេញក៏ភ្លើងគ្រប់ធនហើយយកអាកាសេកសេអាកាសេកសេវាមានកម្រិតណាយកអាកំភ្លើងធនហើយណាគឺអា12មីលីម៉ែត្រ12មីលីម៉ែត្រសម្បូរបែបរបស់យើងច្រើនណាស់បញ្ជូនទៅឡើងទៅឲ្យបងប្អូនដាក់ទៅហើយអាកម្លាំងឡើងទៅលើហ្នឹងកុំផ្អែកទៅលើតាអាកជ្រួចគឺកម្លាំងហ្នឹងទាញអា14និង23 DCA DCA 23 27ហ៎ 23 23ទាញ DCA ដាក់ទៅវាក៏ត្រូវតែយូរយូរវាគង់តែត្រូវទេអាហ្នឹងគេហៅសំណាញ់មេឃសំណាញ់មេឃអាហ្នឹងសូមបញ្ជាក់បន្តិចទៅ